ចាំផ្ទះអញទៅស៊ីកាមួយម៉ែឯងផ្លែត អូអានេះ8 10ឆ្នាំអញធ្វើអីវាបានអត់លាប្រកាន់ទេ ជឿផ្ទះវាម្ដាយបើផ្ទះវាម្ដាយ អូបាទ អើអូ បាទថ្ងៃនេះនាំអារម្មណ៍ពុកម៉ែបងប្អូនមកទស្សនាទិដ្ឋភាពត្រួសត្រាសដែលពណយពណមនិងម៉ែតយបានចូលរួមសម្ដែងនៅក្នុងកម្មវិធីកាត់សក់បង្កក់សេរីរបស់គូស្វាមីភរិយាថ្មីនៅឯស្រុកសណ្ដានខេត្តកំពង់ធំម្ដងបាទហើយនេះក៏ជារោងទី1ដែលពួកខ្ញុំជុំគ្នា3នាក់បាទ អោទូលព្រះបង្គំសូមក្រាបថ្វាយព្រះអង្គធិរាជ អញធ្វើតលេងទៅ ថៃ ធ្វើតលេងចឹងធ្វើអី ថៃ ដូចចង់ទៅបខំអាស័កនោះវិញចង់លាក់ទៅនវងវិញនេះ ថៃថាទេពទេវតាអី ទេវតាដាក់តលេងទេវតាមកចឹងចង់ចេញមកសាក់ណានោះមើលទៅ ទេវតាគេធូនចឹងហីគេសលេងគេហៅថាសតុន ហ្នឹងហើយ អោទូលព្រះបង្គំសូមក្រាបមើលចាំតិចមើល ធ្វើតលេងចឹងអត់សមទេពុទ្ធនាគារលែតរាល់ខែ អើយអត់មានធនាគារទេឋាននេះអត់មានធនាគារទេចង់បាននេះជប់នឹង ទេវតាទេវតាពលិចជួបចង់បាននេះជប់ហ្នឹង ជប់នឹង ជប់ហ្នឹងបាទឆក់អញ200បងធនាគារទៅ អេ មកទេវតាបាទអាលេងទៅទេវតាទេវតានឹងធ្វើការចាត់តាំងទេវតាមកក៏ដូចជាទេពអភ័ព្វរីដើម្បីឲ្យហងកបិតតកាយកន្ត្រៃមានប្រាក់ទៅជូនលោកឲ្យបាននៅអឋានកណ្ដាលណាទេវតានង អូលើកហាត់ទាំងពីរឡើងប្រណម្យបង្គំដល់អង្គត្រៃរតនាលើកហាត់ទាំងពីរឡើងប្រណម្យបង្គំដល់អង្គត្រៃរតនារំលឹកនឹកគុណមេត្តាបិតា គ្រូគុណអាចារ្យថ្លាប្រពៃខ្ញុំសូមគោរពលោកមេបាទាំង4សម័យខ្លួនទាំងពីរដ៏ថ្លាថ្លៃ ចាចាចាជំរាបសួរចាអូនមកដល់ហើយមកដល់ហើយនៅប្រត្រានត្រោយមានកិច្ចអ្វី អូមែនព្រមនឹងទេ អូនមកដល់ហើយមកដល់ហើយនៅប្រោះបងហើយមានកិច្ចអ្វីស្រែកហៅរូបអូននៅប្រញាប់គ្រៀតខ្មៃ អូយអូយ មក ជឿ មានកិច្ចអ្វីស្រដីមកអើ សាប់បាត់ណា ខ្ញុំមិនចាំសំក្រាបថ្មីមកគុំមិនចាំបង អូយម្ចាស់បងបងប្អូនហើយបើតិនបើគាត់ហៅយើងម្ចាស់បងយើងទៅហៅគាត់វិញមិនបើបងម៉ែខ្ញុំឡើងមកជួយនោះ មិនចាំបងខ្ញុំមិនចាំមកដល់ហើយព្រះអង្គហើយខ្ញុំមិនចាំមកមានកិច្ចការអ្វីដែរក្រាបទូល អូហើយទៅសលេងធម្មតាធម្មតាទេថៃចាំមិនទៀត គេមិនចាំអូនមកឥឡូវសួរលេងលេងបើមិនលេងទៅរកអ្នកលេងខ្ញុំមិនខ្វះដៃគូលេងទេ អូ លេងខាងនេះនេះសឹកគីឡូខ្ញុំហ่ะជំរាបសួរបងចាសូមចាប់ដៃមួយមកបងអឺងាប់បងមួយដៃបងឯងសើបជួយអូស្អាតណាស់លោកស្រន់មកដៃបងបងថ្នាក់ថ្នមអូនប្រហាអេស្ដាប់គុណចោលដៃមកដាក់ច្បោះឯងទៀតអូយលោកអើយខ្ញុំមើលដៃដូចសបកឈើលោក ដែលថាមិនក្លិនមិនដែរក្លិន អូយក្លិននេះធំដល់បរិយហ្នឹងធំដល់បរិយហ្មង ឯងទៅចាំផ្ទះអញទៅស៊ីកាមួយម៉ែឯងផ្លែត អូអានេះ8 10ឆ្នាំអញធ្វើអីវាបានអូនមិញខ្ញុំគឺអាពេលប្រាប់មិញអត់លះចឹងសោះអាពេលហូជឿអាប្រោជួលបងហ្នឹងគូលះមកអត់ធំជាងឡារៀលមក ឯងកុំតមកច្រើន ជាកូនឲ្យដឹងថាកូននេះឪសិល្បៈគេលេងអត់ប្រកាន់ទេ អត់លះប្រកាន់ទេ ជឿផ្ទះវាម្ដាយបើផ្ទះវាម្ដាយ អូបាទ អើអូអូអូយអានំទាំងប៉ែតឯងម្ដាយនេះនឹងចូលពេទ្យហ្មង ដល់ម៉ោងចែកអាំងប៉ាវគឺថាប្រអិនត្រូវតែចេញមួយសារទៀតបើមិនចេញទេគឺថាអាំងប៉ាវបានតែពីរទៀតឥឡូវហ្នឹងចេញទៅវិញគឺថាចែកគ្នាមិនដាច់ហ្នឹងប្រអិននៃទេវតាឆ្លោះគ្នាតែថាតែអាំងប៉ាវទៀតលើហើយ បាទជាចុងក្រោយក៏សូមអរគុណដល់បងប្អូនដែលបានទស្សនាវីដេអូនេះដល់ចប់ក៏សូមខន្តីអភ័យទោសជាមួយនឹងការលើលូខ្វះខាតពីសម្ដីកាយវិការមិនសមរម្យមេត្តាខន្តីអភ័យទោសដោយសារតែដើម្បីឲ្យតែបងប្អូនបានសើចសប្បាយទេហើយសម្រាប់ពុកម៉ែបងប្អូនដែលមានកម្មវិធីមង្គលការកូនក៏ដូចជាកម្មវិធីផ្សេងៗចង់បានពួកខ្ញុំទៅកាត់សក់ឬក៏ជាល្ងាចអីអាចទំនាក់ទំនងឆាតមក page នឹងមកបងប្អូនណាបាទ គ្រប់ជូនពរទៅដល់លោកមេបាទាំង4បាទសូមរកទទួលទានមានបានកាត់ការវិគមតិចទៅជួបតម្រង់ចម្រើនជាលំដាប់ចាប់ពីពេលនេះតរៀងទៅអភិវេទនសីលេសនិចាំវិធាបច្ចាយណោចតរោធម្មាវធន្តអាយុណោសុខៈពលៈអ្នកទាំងឡាយ។